ហើយអញនិយាយឲ្យមិនដែរចេះជឿអញមិនក្តាមវាបង្វែងស្រែហើយណែបើស្រែឯងនឹងវាល្អក្តាមវានៅហើយមកពីស្រែឯងនេះព្រោះវាមិនល្អបានទីក្តាមនោះវារត់ទៅបាត់ចឹងមិនថាយើងហ្នឹងត្រូវចេះមើលខ្លួនឯងផងអញជាស្រែមែនតែក្តាមហ៎បើសិនជាគ្មានអ្នកលបួងគ្មានអ្នកចាប់ក៏វាមកចោលស្រែងដែរណែបើក្តាមហ្នឹងគឺវាកាចមួយងាយស្រួលគេចាប់មួយងាយស្រួលគេលបួងទេមកពីក្តាមហ្នឹងវាស្លូតខ្លាំងពេកបានគេចាប់បានហើយប្រលងយកទៅណែរ៉ាក្តាមហ៎ទូកាចយ៉ាងណាក៏ដោយបើសិនជាមានមនុស្សកងចង់ចាប់ហ៎វាចាប់បានដូចគ្នាហ្នឹងអើយអាសាលើកុំបបាក់ចិត្តអីណែក្តាមពេញស្រែក្តាមពេញភូមិឯងរើសក៏បានចាប់ក៏បានឯងទៅខំចិត្តទៅអីណែរ៉ាក្តាមពេញស្រែក្តាមពេញភូមិមែនតែក្តាមនេះវាធ្លាប់រស់នៅស្រែអញវាធ្លាប់រស់នៅស្រែឯងមែនប៉ុន្តែវាមិនចង់រស់នៅឯងគិតយ៉ាងម៉េចណែរ៉ាបើសិនជានាងក្តាមមានវាសនាមករស់នៅស្រែវិញណាអញនឹងសួរនាងក្តាមថាតើអ្នកណាមួយដែលលបួងនាងក្តាមឲ្យចេញពីស្រែអញហឡូជម្រាបសួរអរងរស្រងសួស្វាគមន៍នេះជួយឈ្មោះស៊ីណាកំពុងនិយាយចាជួយសួរបងចាបងចាចាបងវេលាហ្នឹងណាបងមិនដល់ហើយបងចាបងខ្ញុំអាចសុំស្គាល់ឈ្មោះបងបានទេចាបងចាអរគុណច្រើនបងចាជួយលាបងចាបងស្ដីជឿមកមកមិនបានកក់តុកមុនហ្នឹងបងអឺខ្ញុំឈ្មោះនុកចាបងខ្ញុំចាំទីមួយអឺទៅបងទៅទៅតាមបាទThank you.
ចោលរបស់សែសែទៅមកដល់ភ្នំពេញហើយរបស់សែសែហ្នឹងគ្មានអនាម័យទេហើយបើនិយាយពីកំឡោះវិញសុទ្ធតែខ្មៅខ្មៅដប់ហ្នឹងរំបានមួយមកយកស្ពេកឯងបងបងណែក្មួយក្តាមអើយកុំចាប់អារម្មណ៍នឹងសម្ដីកូននោះអីណាការពិតទៅកូននោះគេនិយាយលេងតើអឺម៉ាក់កូនសុំលើទូរស័ព្ទមួយសិនចាអូនមកសុំលើទូរស័ព្ទមួយសិនពេញចិត្តដែរណាគេ
ៅខ្វល់ក្តាមគ្នាមកពិសេសតែប៉ុណ្ណឹងមិនគិតថាល្អទេតែឆ្ងាញ់ណាអូយអាមិនស៊ីទេអាវ៉ោវ៉ោសុំបោកឡើងវិញមកនេះអានេះឆ្ងាញ់ណាស់ស៊ីបន្លែអីស្ដាប់បោកឡើងស្រីឆ្ងាញ់មកអ្នកនឹងអាសាវាបានជួបគ្នាដែរណាអើវាព្រោះថាគូនឹងខ្ញុំខំប្រឹងប្រែងសម្បើមណាព្រោះគូគេមើលគេថាពីរអ្នកនឹងពីរអ្នកនឹងគឺជាគូព្រេងជាមួយគ្នាខ្ញុំខំហៅគ្រូខ្ញុំចង់ឲ្យពីរមកគូនឹងកាទៅឲ្យមានសេចក្តីសុខព្រោះថាចង់ឲ្យអ្នកភូមិផងលបងជាមួយនឹងដឹងថាពីស្នាដៃខ្ញុំគឺមានសេចក្តីសុខហ្មេចអើយមិនកើតណាកើតឈប់ស្រឡាញ់យើងក្តាមទៅកូនកូនឯងណាមិនមែនជាគូព្រេងគេទេគូព្រេងគេនៅខាងនោះទេដកចិ
ែនរបៀបរបបទេវាស៊ីបោះស៊ីចោលរៀងនេះពេញតែណានេះរបៀបរបបវាមិនសមស្អាតតែហ្នឹងហ៎ខ្ញុំតឹងអីម៉ែកន្លែងកន្លែងតូចមើលទៅវារបៀបរបបស្អីទេស៊ីបោះស៊ីចោលស៊ីបោះស៊ីនេះជួបទៅពីទៅវាមិនមានរឿងរ៉ាវអីសោះអូយខ្មាស់ទេខ្មាស់ម៉ែកូនអាឡូឡូអឺអូយតាមស្រែដៃបាញ់ស៊ីណាកើតទេតាមហៃស្រែយកទៅវិញណាចុះអីអីបាក់បានហើយកូនអត់មានប្រតែមកណាទៅទៅទៅចាំធួរមិនបាច់ទៀតមិនបែកកំដៅនេះអ្នកស្រែនឹងធំអ្នកស្រែនេះគ្នាបាច់មើលតមើលតបាច់អង្ចាទៅទៅឯងហ่ะមានគេស្រែស្រែទៅបាត់តកូនណាអង្គមអឡូរ៉ាត់ដើមដែរអញស៊ីឥឡូវវារត់ទៅវិញបាត់ហើយណែរ៉ាត់ដើមស្រែមុនមុនណាស្រួលស៊ីមែនទៅក្តាមស្រែនេះមុនអញអ្នកខ្ញុំពេញអត់សុខសោះហ៎កាច់ក៏កាច់មែនប៉ះមិនបានចុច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 ក្តាមស្រែហ្នឹងវាទៅណាបាត់ហើយវាជាក្តាមស្រែវាទៅណាមិនឆ្ងាយពីស្រែវាធ្លាប់នៅទេវាមិនហិចទូរស័ព្ទឲ្យធ្លាក់វាដែរហ៎បានហើយល្បិចឲ្យមួយអញបានតែម្ដងឯងបានហ៎ណៃអាមិនយាយកូន